នៅវេលាព្រឹកថ្ងៃច័ន្ទទី9ខែកញ្ញាឆ្នាំ2024នៅវិមានសន្តិភាពសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យអៃឧត្តមនាយឧត្តមសេនីយ៍រ៉ូមេអូប្រណឺជេអូនាយសេនាធិការកងទ័ពហ្វីលីពីនជួបសម្ដែងការគួសមនិងពិភាក្សាការងារក្នុងឱកាសដែលអៃឧត្តមដឹកនាំប្រតិភូបំពេញទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសនៃជំនួបអៃឧត្តមនាយឧត្តមសេនីយ៍បានសម្ដែងនូវមោទនភាពជាខ្លាំងចំពោះសម្ដេចធិបតីដែលត្រូវបានជ្រើសតាំងជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងនីតិកាលទី7នៃរដ្ឋសភានិងបានវាយតម្លៃខ្ពស់ចំពោះវឌ្ឍនភាពនៃកិច្ចសហប្រតិបត្តិការដ៏ល្អប្រសើររវាងកងទ័ពហ្វីលីពីនកម្ពុជាអៃឧត្តមប្រណឺបានបដិញ្ញាជិតក្នុងការបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការរវាងកងទ័ពនៃប្រទេសទាំងពីរឲ្យកាន់តែរីកចម្រើនថែមទៀតតាមរយៈការអនុវត្តយន្តការដែលមានស្រាប់និងការដាក់ចេញនូវផែនការសកម្មភាពសម្រាប់កិច្ចសហការថ្មីៗបន្ថែមទៀតសម្ដេចធិបតីបានសម្ដែងនូវក្តីរីករាយចំពោះភាពរីកចម្រើននៃកិច្ចសហប្រតិបត្តិការរវាងកងទ័ពកម្ពុជាហ្វីលីពីននិងបានថ្លែងអំណរគុណហ្វីលីពីនដែលបានផ្ដល់ការគាំទ្រដល់កងទ័ពកម្ពុជានៅពេលកន្លងមកព្រមទាំងបានលើកទឹកចិត្តឲ្យកងទ័ពនៃប្រទេសទាំងពីរបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការឲ្យកាន់តែរឹងមាំថែមទៀតដោយផ្ដោតជាសំខាន់លើការបណ្ដុះបណ្ដាលការពង្រឹងសមត្ថភាពការផ្លាស់ប្ដូរទស្សនកិច្ចសិក្សានិងលំហាត់រួមគ្នាសម្ដេចធិបតីក៏បានគូបញ្ជាក់ពីសារៈសំខាន់នៃកិច្ចសហប្រតិបត្តិការរវាងកងទ័ពក្នុងការប្រយុទ្ធប្រឆាំងនឹងឧក្រិដ្ឋកម្មឆ្លងដែននិងការគំរាមកំហែងមិនប្រពៃណីផងដែរនៅវេលាព្រឹកថ្ងៃអង្គារទី10ខែកញ្ញាឆ្នាំ2024សម្ដេចធិបតីនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យលោកចាកូវ៉ាន់ដឺលីនដែនអគ្គនាយកប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកនៃក្រុមហ៊ុន Heineken ជួបសម្ដែងការគួសមនឹងពិភាក្សាការងារនៅវិមានសន្តិភាពក្នុងឱកាសនៃជំនួបលោកអគ្គនាយកប្រចាំតំបន់បានគោរពជម្រាបជូនសម្ដេចធិបតីអំពីប្រតិបត្តិការអាជីវកម្មរបស់ក្រុមហ៊ុននៅប្រទេសកម្ពុជាក្នុងរយៈពេល30ឆ្នាំនិងថ្លែងអំណរគុណចំពោះក្រសួងស្ថាប័នពាក់ព័ន្ធរបស់កម្ពុជាដែលបានផ្ដល់កិច្ចសហការនិងការយកចិត្តទុកដាក់ដល់ក្រុមហ៊ុនកន្លងមកទន្ទឹមនឹងនេះលោកអគ្គនាយកប្រចាំតំបន់បានបដិញ្ញាជិតក្នុងការបន្តការវិនិយោគនៅកម្ពុជាដោយអនុវត្តតាមលិខិតបទដ្ឋានគតិយុត្តជាធរមានចូលរួមការពារអ្នកប្រើប្រាស់និងរួមចំណែកលើកកម្ពស់ការទទួលខុសត្រូវក្នុងសង្គមរួមទាំងកិច្ចការពារបរិស្ថានសម្ដេចធិបតីបានថ្លែងអំណរគុណចំពោះទំនុកចិត្តនិងការជឿជាក់របស់ក្រុមហ៊ុន Heineken ដែលបានសម្រេចចិត្តធ្វើការវិនិយោគនៅប្រទេសកម្ពុជានិងរួមចំណែកដល់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចរួមទាំងការបង្កើតការងារដោយផ្ទាល់និងប្រយោលនៅកម្ពុជាក្នុងរយៈពេល3ទសវត្សរ៍មកនេះសម្ដេចធិបតីបានគូសរំលេចពីការបន្តយកចិត្តទុកដាក់និងកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលក្នុងការធានានូវបរិយាកាសវិនិយោគល្អប្រសើរប្រកបដោយភាពទាក់ទាញតាមរយៈការដាក់ចេញនូវច្បាប់លិខិតបទដ្ឋានគតិយុត្តនិងកញ្ចប់វិធានការនានាដើម្បីធានាការប្រកួតប្រជែងដោយស្មើភាពគ្នាជំរុញភាពជោគជ័យរបស់វិនិយោគិនដែលមានស្រាប់និងទាក់ទាញវិនិយោគិនថ្មីបន្ថែមទៀតនៅវេលាព្រឹកថ្ងៃដដែលនៅវិមានសន្តិភាពសម្ដេចធិបតីនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យលោក Patrick Murphy តំណាងគណៈប្រតិភូធុរកិច្ចអាមេរិកជួបសម្ដែងការគួសមនិងពិភាក្សាការងារក្នុងឱកាសនៃជំនួបនេះ
លោក Patrick Murphy បានគោរពជំរាបជូនសម្តេចអធិបតីថាដំណើរបេសកកម្មធុរកិច្ចនៅកម្ពុជានាពេលនេះដែលមានការចូលរួមរបស់ក្រុមហ៊ុនចំនួន5មានគោលបំណងស្វែងរកកាលានុវត្តភាពវិនិយោគនិងភ្ជាប់ទំនាក់ទំនងជាមួយដៃគូធុរកិច្ចនៅកម្ពុជាដើម្បីនាំចេញផលិតផលកសិកម្មរបស់កម្ពុជាទៅកាន់ទីផ្សារសហរដ្ឋអាមេរិកដែលរួមមានអង្ករស្វាយចន្ទីម្រេចស្វាយក្រៀមជាដើមជាមួយគ្នានេះគណៈប្រតិភូក៏មានគោលបំណងជំរុញកិច្ចសហប្រតិបត្តិការក្នុងវិស័យអប់រំនៅកម្ពុជាផងដែរជាក់ស្ដែងក្រុមហ៊ុនមួយនៅសហរដ្ឋអាមេរិកបានសម្រេចបង្កើតការិយាល័យតំណាងរបស់ខ្លួននៅក្នុងប្រទេសកម្ពុជាដើម្បីផ្ដល់ការសម្របសម្រួលជូននិស្សិតកម្ពុជាដែលមានបំណងចង់បន្តការសិក្សានៅសហរដ្ឋអាមេរិកសម្ដេចអធិបតីបានស្វាគមន៍ចំពោះចំណាប់អារម្មណ៍របស់ក្រុមហ៊ុនអាមេរិកក្នុងការស្វែងរកឱកាសវិនិយោគនិងការនាំចេញផលិតផលកសិកម្មរបស់កម្ពុជាទៅកាន់ទីផ្សារសហរដ្ឋអាមេរិករួមទាំងការជំរុញកិច្ចសហប្រតិបត្តិការក្នុងវិស័យអប់រំនៅកម្ពុជាសម្ដេចអធិបតីបានគូបញ្ជាក់ពីការយកចិត្តទុកដាក់និងអតិភិបរបស់រាជរដ្ឋាភិបាលចំពោះវិស័យកសិកម្មដូចជាកញ្ចប់លើកទឹកចិត្តផ្នែកពន្ធសម្រាប់វិស័យកសិកម្មការធ្វើទំនើបកម្មវិស័យកសិកម្មការដាក់ពង្រាយមន្ត្រីបច្ចេកទេសកសិកម្មនៅតាមមូលដ្ឋានការបង្កើតសហគមន៍កសិកម្មទំនើបព្រមទាំងប្រព័ន្ធឡូជីស្ទីកនិងហេដ្ឋារចនាសម្ព័ន្ធសម្ដៅចូលរួមកាត់បន្ថយថ្លៃដើមនិងបង្កើនសមត្ថភាពប្រកួតប្រជែងនៃផលិតផលកសិកម្មរបស់កម្ពុជានៅវេលារសៀលថ្ងៃអង្គារទី10ខែកញ្ញាឆ្នាំ2024សម្ដេចអធិបតីនាយករដ្ឋមន្ត្រីបានអញ្ជើញជាអធិបតីភាពដ៏ខ្ពង់ខ្ពស់ក្នុងពិធីបិទវេទិកាស្រូវអង្ករកម្ពុជាលើកទី7នៅសណ្ឋាគារ Sofitel ភ្នំពេញភូគីត្រាមានប្រសាសន៍ក្នុងពិធីដ៏មហោឡារឹកនេះសម្ដេចអធិបតីបានគូបញ្ជាក់ថារាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាបានដាក់ចេញនូវកម្មវិធីគោលនយោបាយអាទិភាពចំនួន3សម្រាប់វិស័យកសិកម្មគឺទី1ការលើកស្ទួយផលិតកម្មកសិកម្មរកទីផ្សារនិងរក្សាលំនឹងថ្លៃផលិតផលតាមរយៈកម្មវិធីហេរញ្ញវទានទី2ការដាក់ពង្រាយមន្ត្រីកសិកម្មនៅតាមឃុំសង្កាត់និងទី3ការអភិវឌ្ឍសហគមន៍កសិកម្មទំនើបកម្មវិធីគោលនយោបាយទាំង3នេះបាននឹងកំពុងអនុវត្តយ៉ាងសកម្មសម្ដេចអធិបតីបានបន្ថែមទៀតថាក្នុងបរិបទនៃសេដ្ឋកិច្ចមិនទាន់នឹងនោរាជរដ្ឋាភិបាលបានជួយដល់ប្រជាពលរដ្ឋតាមរូបភាព2គឺការឧបត្ថម្ភជាសាច់ប្រាក់និងការលើកលែងឬបន្ធូរបន្ថយពន្ធអាករជាមួយគ្នានេះសម្ដេចអធិបតីក៏បានអះអាងបន្ថែមទៀតថារាជរដ្ឋាភិបាលនៅតែបន្តគោលនយោបាយអនុគ្រោះនានាដើម្បីគាំទ្រដល់វិស័យកសិកម្មរបស់កម្ពុជានៅវេលាព្រឹកថ្ងៃពុធទី11ខែកញ្ញាឆ្នាំ2024សម្ដេចអធិបតីនាយករដ្ឋមន្ត្រីបានផ្ញើសារលិខិតចូលរួមរំលែកនៅសមានទុករបស់សម្ដេចជួនអៃឧត្តមផាំមិញជិញនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមចំពោះសោកនាដកម្មបង្កឡើងដោយព្យុះទីហ្វុងយ៉ាហ្គីដែលបានវាយប្រហារនៅខេត្តភៀកខាងជើងនៃប្រទេសវៀតណាមនៅវេលាព្រឹកថ្ងៃប្រហ័សទី12ខែកញ្ញាឆ្នាំ2024សម្ដេចអធិបតីនាយករដ្ឋមន្ត្រីបានអញ្ជើញសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការចំណតផែកុងតឺន័របន្ថែមប្រវែង253ម៉ែត្ររបស់កំពង់ផែស្វយ័តក្រុងព្រះសីហនុក្នុងគោលដៅពង្រីកសមត្ថភាពនិងធ្វើទំនើបកម្មកំពង់ផែឲ្យឆ្លើយតបនឹងកំណើនកុងតឺន័រឆ្លងកាត់នាពេលបច្ចុប្បន្ននេះដែលមានរហូតដល់ប្រមាណ75,000 TEU ខណៈដែលសមត្ថភាពអាចទទួលកុងតឺន័របច្ចុប្បន្ន
ត្រឹមតែ 550,000 TEU ក្នុងមួយឆ្នាំសម្ដេចធិបតីមានប្រសាសន៍ថាការកសាងហេដ្ឋារចនាសម្ព័ន្ធរឹងមាំផ្នែកឡូជីស្ទីកជួយឲ្យកម្ពុជាមានលំនឹងនិងមានសក្តានុពលកាន់តែខ្លាំងនាពេលអនាគតការកសាងមូលដ្ឋានសេដ្ឋកិច្ចរឹងមាំនិងមានភាពអាចប្រកួតប្រជែងចាំបាច់ត្រូវមានមូលដ្ឋានហេដ្ឋារចនាសម្ព័ន្ធរឹងមាំដែលអាចជួយរក្សាលំនឹងនៅពេលជួបបញ្ហាសេដ្ឋកិច្ចជាតិឬសេដ្ឋកិច្ចសកលឡើងចុះដែលភាពរឹងមាំនៃហេដ្ឋារចនាសម្ព័ន្ធនឹងជួយឲ្យយើងអាចចាប់យកឱកាសប្រកួតប្រជែងបាននៅពេលដែលដំណើរសេដ្ឋកិច្ចកើនឡើងវិញដូច្នេះការកសាងកំពង់ផែទឹកជ្រៅនិងប្រព័ន្ធគមនាគមន៍តភ្ជាប់ជាផ្នែកសំខាន់បំផុតក្នុងចំណោមការកសាងមូលដ្ឋានសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយសម្ដេចធិបតីបានថ្លែងអំណរគុណចំពោះរដ្ឋាភិបាលនៃប្រទេសជប៉ុនដែលបានគាំទ្រនិងបន្តជួយដល់ការអភិវឌ្ឍលើវិស័យជាច្រើនរបស់កម្ពុជាជាពិសេសវិស័យហេដ្ឋារចនាសម្ព័ន្ធគមនាគមន៍ដឹកជញ្ជូននិងកំពង់ផែសម្ដេចធិបតីបានផ្ដល់នូវអនុសាសន៍មួយចំនួនដល់គ្រប់សមាជិកស្ថាប័ននិងអង្គភាពពាក់ព័ន្ធសម្រាប់ឲ្យបានសមិទ្ធផលថ្មីៗបន្ថែមទៀតសម្ដៅរួមចំណែកដល់ការប្រែក្លាយខេត្តព្រះសីហនុទៅជាតំបន់សេដ្ឋកិច្ចពិសេសគំរូពហុបំណងស្របជាមួយការអភិវឌ្ឍបណ្ដាខេត្តជាប់ឆ្នេរសមុទ្រកម្ពុជាទៅជារបៀងសេដ្ឋកិច្ចពហុបំណងនិងប្រតិកក្រឡាគ្នានៅវេលាព្រឹកថ្ងៃដដែលសម្ដេចធិបតីនាយករដ្ឋមន្ត្រីបានអញ្ជើញថ្លែងសន្ទរកថាពិសេសនៅក្នុងឱកាសនៃកិច្ចប្រជុំអំពាវនាវជាសកលនៃកិច្ចប្រជុំកំពូលស្ដីពីអនាគតនៅវេលារសៀលថ្ងៃប្រហោះទី12ខែកញ្ញាឆ្នាំ2024សម្ដេចធិបតីនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យឯកឧត្តមចៅស៊ីធុងឧបការីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងអន្តរជាតិមជ្ឈិមបកកុម្មុយនីសចិនជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅវិមាន7មករានៅវេលារសៀលថ្ងៃសុក្រទី13ខែកញ្ញាឆ្នាំ2024សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកជំទាវហ្វីទីម៉ាយ៉ាស្មីនអនុប្រធានធនាគារអភិវឌ្ឍន៍អាស៊ី ADB ជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅវិមានសន្តិភាពក្នុងឱកាសដែលលោកជំទាវដឹកនាំគណៈប្រតិភូចូលរួមកិច្ចប្រជុំរដ្ឋមន្ត្រីបរិស្ថានមហាអនុតំបន់មេគង្គលើកទី6នៅរាជធានីភ្នំពេញក្នុងឱកាសនៃជំនួបលោកជំទាវបានកោតសរសើររាជរដ្ឋាភិបាលកម្ពុជាដែលបានដាក់ចេញនូវគោលនយោបាយនិងគំនិតផ្ដួចផ្ដើមប្រកបដោយបរិយាប័ន្ននិងមានភាពធន់នឹងអាកាសធាតុដែលតាមរយៈគំនិតផ្ដួចផ្ដើមទាំងនេះលោកជំទាវជឿជាក់ថាកម្ពុជានឹងអាចសម្រេចបាននូវគោលដៅអព្យាក្រឹតកាបូននៅឆ្នាំ2050ខាងមុខលោកជំទាវបានគូបញ្ជាក់បន្ថែមថាធនាគារ ADB នឹងបន្តគាំទ្រនិងចូលរួមយ៉ាងសកម្មជាមួយបណ្ដាប្រទេសមហាអនុតំបន់មេគង្គរួមទាំងកម្ពុជាដើម្បីរួមគ្នាដោះស្រាយការប្រែប្រួលអាកាសធាតុនិងធានាចីរភាពបរិស្ថានសម្ដេចធិបតីបានអរគុណធនាគារ ADB ដែលបានជួយគាំទ្រដល់ប្រទេសមហាអនុតំបន់មេគង្គនិងកម្ពុជានិងបានសម្របសម្រួលដល់កិច្ចសហប្រតិបត្តិការក្នុងតំបន់ក្នុងកិច្ចប្រឹងប្រែងការពារបរិស្ថាននិងចីរភាពនិងបានសម្របសម្រួលដល់កិច្ចសហប្រតិបត្តិការក្នុងតំបន់ក្នុងកិច្ចប្រឹងប្រែងការពារបរិស្ថាននិងជីវភាពព្រមទាំងគូបញ្ជាក់ថាបញ្ហាបរិស្ថានគឺជាការប្រឈមរួមដែលតម្រូវឲ្យមានកិច្ចសហប្រតិបត្តិការរួមគ្នាពីគ្រប់ភាគីពាក់ព័ន្ធជាមួយគ្នានេះសម្ដេចធិបតីបានលើកឡើងអំពីគោលនយោបាយអាទិភាព
និងគំនិតផ្ដួចផ្ដើមជាច្រើនរបស់រាជរដ្ឋាភិបាលក្នុងកិច្ចការពារបរិស្ថានប្រកបដោយចីរភាពភាពធន់និងបរិយាបន្នដែលមានដូចជាគោលនយោបាយអព្យាក្រឹតកាបូននៅឆ្នាំ2050ការជំរុញការប្រើប្រាស់ថាមពលកកើតឡើងវិញឲ្យបាន 70% នៅឆ្នាំ2030យុទ្ធនាការដាំដើមឈើ1លានដើមក្នុង1ឆ្នាំការបញ្ឈប់ការផ្ដល់អាជ្ញាប័ណ្ណថ្មីដល់រោងចក្រផលិតថាមពលដើរដោយស្យុងថ្មនិងការដាក់ចេញនៅគោលនយោបាយជំរុញការអភិវឌ្ឍវិស័យយានយន្តអគ្គិសនីនៅកម្ពុជាជាដើមនៅថ្ងៃសុក្រទី13ខែកញ្ញាឆ្នាំ2024សម្ដេចអធិបតីនាយករដ្ឋមន្ត្រីបានផ្ញើសារលិខិតក្នុងឱកាសខួប1ឆ្នាំនៃការចុះរមណីយដ្ឋានប្រាសាទកោះកេរក្នុងបញ្ជីបេតិកភណ្ឌពិភពលោក17កញ្ញា2023 17កញ្ញា2024ក្នុងសារលិខិតសម្ដេចអធិបតីបានលើកឡើងថាមហាសមិទ្ធផលដ៏ប្រសើរថ្លៃថ្លានេះបានបង្ហាញពីកិត្យានុភាពវប្បធម៌ដ៏ខ្ពស់ត្រដែតរបស់ជាតិយើងក្នុងឆាកអន្តរជាតិដែលកើតចេញពីការខិតខំប្រឹងប្រែងប្រកបដោយវីរភាពជាប់មិនដាច់និងឥតរាថយរបស់រាជរដ្ឋាភិបាលកម្ពុជាក្រោមម្លប់នៃសន្តិភាពដែលជាសមិទ្ធផលនៃនយោបាយឈ្នះឈ្នះរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក្នុងការបង្រួបបង្រួមជាតិនិងនាំមកជូនប្រជាជនកម្ពុជានៅភាពសុខដុមរមនាសម្រាប់ជាមូលដ្ឋានក្នុងការកសាងនិងអភិវឌ្ឍប្រទេសជាតិលើគ្រប់វិស័យរួមទាំងការអភិរក្សអភិវឌ្ឍនៅសម្បត្តិបេតិកភណ្ឌវប្បធម៌ទំនៀមទម្លាប់និងប្រពៃណីជាតិខ្មែរដែលជាគេដំណែលដ៏ឧត្តមឧត្តមពុំអាចកាត់ថ្លៃបានរបស់បុព្វបុរសយើងបន្សល់ទុកជូនអ្នកជំនាន់ក្រោយសម្ដេចព្រះបដិបានធ្វើការកោតសរសើរដោយស្មោះនិងមូលវិចារដ៏ថ្លៃថ្លាជូនចំពោះថ្នាក់ដឹកនាំមន្ត្រីរាជការនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈអញ្ញាធរជាតិព្រះវិហារអ្នកជំនាញជាតិនិងអន្តរជាតិដែលបានខិតខំព្យាយាមលះបង់ទាំងកម្លាំងកាយប្រាជ្ញានិងស្មារតីប្រកបដោយភាពប៉ិនប្រសប់និងវិជ្ជាជីវៈខ្ពស់ពុះពៀជំនះគ្រប់ការលំបាករហូតសម្រេចបាននូវសមិទ្ធផលដ៏ធំធេងនេះសម្ដេចអធិបតីក៏បានថ្លែងអំណរគុណជាពិសេសផងដែរចំពោះមិត្តភ័ក្តិអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជានិងអ៊ីស្រាអែលជនទាំងឡាយដែលបានទទួលស្គាល់នូវតម្លៃដ៏មហស្ចារ្យជាសកលនៃរមណីយដ្ឋានប្រាសាទកោះកេដែលជាអតីតរាជធានីខ្មែរក្នុងសម័យអង្គរដ៏រុងរឿងកសាងដោយព្រះបាទជ័យវរ្ម័នទី4នៅថ្ងៃសៅរ៍ទី14ខែកញ្ញាឆ្នាំ2024សម្ដេចអធិបតីនាយករដ្ឋមន្ត្រីបានផ្ញើសារលិខិតចូលរួមរំលែកនៅសមានតុរបស់សម្ដេចផ្ញើជូនអាយឧត្តមសនសៃស៊ីផាន់ដុននាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវចំពោះសោកនាដកម្មបង្កឡើងដោយព្យុះទីហ្វុងយ៉ាហ្គីដែលបានវាយប្រហារនៅខេត្តភៀកខាងជើងនៃប្រទេសឡាវនៅវេលាព្រឹកទី15ខែកញ្ញាឆ្នាំ2024សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានឆ្លៀតក្រៅម៉ោងធ្វើការរដ្ឋមកគយគន់ថ្ងៃរះនៅប្រាសាទអង្គរវត្តវត្តមានរបស់សម្ដេចធិបតីក្នុងបរិវេណប្រាសាទអង្គរវត្តបានធ្វើឲ្យភ្ញៀវទេសចរជាតិអន្តរជាតិនិងមគ្គុទ្ទេសក៍ទេសចរភ្ញាក់ផ្អើលនិងរំភើបយ៉ាងខ្លាំងដែលបានជួបសម្ដេចធិបតីដោយផ្ទាល់នៅក្នុងប្រាង្គប្រាសាទដ៏អច្ឆរិយៈរបស់ខ្មែរមួយនេះនេះជាវត្តមានដ៏ភ្ញាក់ផ្អើលលើកទី2របស់សម្ដេចធិបតីនៅលើទឹកដីអង្គរដើម្បីស្វែងយល់ពីស្ថានភាពភ្ញៀវទេសចរដែលមកទស្សនានៅក្នុងខេត្តសៀមរាបលើកទី1គឺនៅវេលាយប់ថ្ងៃទី17ខែកក្កដាឆ្នាំ2024
សម្តេចធិបតីបានអញ្ជើញចុះទៅពិនិត្យដោយផ្ទាល់នៅស្ថានភាពជាក់ស្ដែងនៅតំបន់ Pub Street សម្តេចធិបតីមានប្រសាសន៍ថាចាប់ពីឆ្នាំទី2ទៅសម្តេចនឹងផ្ដោតនឹងចុះតាមដានវឌ្ឍនភាពជាក់ស្ដែងនៅថ្នាក់ក្រោមជាតិពីការអនុវត្តគោលនយោបាយនិងស្វែងយល់បន្ថែមពីតម្រូវការផ្សេងៗរបស់ប្រជាពលរដ្ឋដោយផ្ទាល់ហើយការចុះទៅនេះគឺសម្តេចធិបតីនឹងមិនប្រាប់ឲ្យដឹងជាមុនឡើយ។